រឿងរ៉ាវនៅពីក្រោយរ៉ូណាល់ដូទាញដបកូកាចេញពីលើតុកសារព័ត៌មានមុនឈានដល់ការប្រកួតរវាងក្រុមជម្រើសជាតិព័រទុយហ្កាល់និងហង់គ្រីដែលជាការបើកឆាកនៅក្នុងពូលអេសសម្រាប់តារាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូបានធ្វើឲ្យអ្នកគ្រប់គ្រងមានការសាទររឿងមួយមុនបាត់ទៅហើយនៅក្នុងសន្និសីទសារព័ត៌មាននោះគឺរ៉ូណាល់ដូបានធ្វើរឿងដ៏គួរឲ្យភ្ញាក់ផ្អើលនៅពេលដែលគាត់ទៅដល់តុកមុខអ្នកកាសែតលោកបានឃើញដបកូក
ួលទានភេសជ្ជៈកូកាកូឡានោះទេតាមពិតទៅហេតុផលនៅពីក្រោយកាយវិការបែបនេះមិនមែនថាតារាឆ្នើមពាក់អាវលេខ7មិនពេញចិត្តយីហោរបស់កូកាកូឡាវិញនោះទេតែវាគឺជារបស់លោកមិនចូលចិត្តតាំងពីដើមមកនៅក្នុងចំណោមអាហារដែលលោកបានយល់ថាមិនល្អសម្រាប់សុខភាពនិងកាយសម្បទាក្នុងនាមជាកីឡាករបាល់ទាត់កំពូល CR7 ក៏ធ្លាប់បង្ហាញអារម្មណ៍មិនចូលចិត្តភេសជ្ជៈនោះកន្លងមកថាខ្ញុំតឹងរឹងជាមួយនឹងកូនខ្ញុំខ្លាំងណាស់ពេលខ្លះគេទៅផឹកកូកាកូឡានិងហ្វាន់តាហើយជាមួយនឹងអាហារសម្រន់តែគេក៏បានដឹងច្បាស់ដែរថាខ្ញុំមិនចូលចិត្តរបស់អស់ទាំងនឹងស៊ីដានប្រលះអ្នកកាសែតយ៉ាងចាស់ដៃស៊ីនេឌីនស៊ីដានតែងតែជួបរឿងដ៏គួរឲ្យធុញទ្រាន់ជាមួយនឹងអ្នកសារព័ត៌មានអេស្ប៉ាញបន្ទាប់ពីបានសម្រេចចិត្តដើរចេញពីក្រុមរៀលម៉ាឌ្រីដសារជាថ្មីម្ដងទៀតកាលពីពេលកន្លងទៅជាស្ដែងវីរៈបុរសសញ្ជាតិបារាំងរូបនេះបានធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលគាត់ស្នើសុំក្លឹបរៀលម៉ាឌ្រីដចោះចេញពីតំណែងបន្ទាប់ពីមិនបានជួយឲ្យក្លឹបយកអេស្ប៉ាញមួយនេះឈ្នះពានរង្វាន់ណាមួយឡើយនៅក្នុងរដូវកាល 2020-2021 ហើយយ៉ាងណាមិញនេះគឺជាលើកទី2ហើយដែលស៊ីនេឌីនស៊ីដានដើរចេញពីទឹកដីសាន់ទីហ្គោហើយត្រូវបានគ្រូបង្វឹករបស់ក្រុម Everton លោក Carlo Ancelotti ចូលមកដឹកនាំចំនួនកន្លែងរបស់គាត់ដោយឡែកពាក់ព័ន្ធទៅនឹងមូលហេតុនៃការចាក់ចេញមួយនេះស៊ីដានក៏បានបង្ហាញសារលិខិតមួយដែលខ្លួនបានផ្ញើទៅឲ្យក្រុម Los Blanco ដោយសារភាពថាគាត់ហាក់បីដូចជាខ្វះខាតការគោរពពីថ្នាក់ដឹកនាំនៅក្នុងក្លឹបនិងលែងទទួលបានការជឿជាក់ពីសំណាក់ប្រធានក្លឹបលោក Florentino Perez ផងដែរមិនតែប៉ុណ្ណោះកាលពីពេលថ្មីៗនេះនៅក្នុងវីដេអូរបស់ Direct to Goal TV បានបង្ហាញអំពីសកម្មភាពរបស់ស៊ីដានកំពុងដើរតាមផ្លូវឲ្យត្រូវបានគេសួរនាំមូលហេតុពិតប្រកបចំពោះការសម្រេចចិត្តរបស់លោកនៅក្នុងការចាក់ចេញពីក្រុម Real Madrid តែទោះជាយ៉ាងណាក៏ដោយគ្រូបង្វឹកវ័យ48ឆ្នាំរូបនេះហាក់មិនបានអើពើជាមួយនឹងសំណួរនេះនោះទេហើយគាត់ថែមទាំងឆ្លើយតបទៅទាំងកំហឹងវិញថាតើអ្នកនៅតែសួរសំណួរដល់លងងក្លៅបែបនេះទៀតដល់ពេលណាការងាររបស់អ្នកគួរឲ្យស្អប់ខ្ពើមែនទែនវាតែងតែកើតឡើងដដែលដដែលបើអ្នកមកទីនេះដើម្បីសួរខ្ញុំអំពីសំណួរទាំងនោះសូមចេញឲ្យឆ្ងាយទៅជំរឿជាតិបារាំងប្រយុទ្ធពេញសាច់ល្អបំផុតរហូតដល់ទៅ7នាក់អតីតជំរឿជាតិបារាំងនឹងជាម្ចាស់ពានរង្វាន់បលូនដ័រឆ្នាំ1991លោកពេរេប៉ាពីនបានលើកឡើងថាបារាំងឆ្នាំនេះមានខ្សែប្រយុទ្ធពេញជើងល្អណាស់ដល់ទៅ7នាក់ឯណោះបារាំងត្រូវបានគេចាត់ទុកថាគឺជាចំណោមបារាំងត្រូវបានគេចាត់ទុកនៅក្នុងចំណោមគឺជាក្រុមមួយរំពឹងឈ្នះពានរង្វាន់យូរ៉ូ2020នេះក្រុមរបស់លោកឌីឌីយេឌីឆាំពេលនេះត្រូវបានគេមើលឃើញថាមានខ្សែប្រយុទ្ធល្អជាច្រើនជាពិសេសគឺការកោះហៅការីមបេនស៊ីម៉ាមកវិញគីលៀនអេមបេអានតូនីគ្រីស្មាន់គីងស្លីកូមែនអូលីយេស៊ីរ៉ូដអូស្មែនដេមបេឡេវីសាំបេនជេនដឺនិងការីមបេនស៊ីម៉ាសតែខ្សែប្រយុទ្ធរបស់បារាំងលោកប៉ាពីនបាននិយាយថាតំបន់ខាងលើរបស់ក្រុមមន់កូកបារាំងគឺពុះពេញទៅដោយធមពលហើយបារាំងពេលនេះគឺមានខ្សែប្រយុទ្ធរហូតដល់ទៅ7នាក់គ្រប់គ្រាន់សម្រាប់ការបាញ់ហើយចំពោះការវល់ត្រឡប់របស់ចំពោះការវល់ត្រឡប់របស់បេនស៊ីម៉ាមកកាន់ជម្រើសជាតិវិញគឺពិតជាសាសំហើយក្រោយខកខានអស់រយៈពេលជាង6ឆ្នាំអេមបាប៉េមិនអាចប្រៀបផ្ទឹមជាមួយនឹងមេស៊ីបានឡើយតារាជើងចាស់ Gary Lineker បានគិតថាកីឡាករគីលៀន អេមបាប៉េអាចនឹងឈានដល់កម្រិតដូចគ្នានឹងកីឡាករ Cristiano Ronaldo បានក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយទេពកោសល្យដ៏កម្ររបស់ខ្សែប្រយុទ្ធ Lionel Messi មិនមែនជារឿងងាយស្រួលដែលតារាឆ្នើមរបស់ក្រុម PSG រូបនេះអាចឈានទៅដល់នោះឡើយជាក់ស្ដែងដោយបានឈ្នះពានរង្វាន់ស្បែកជើងមាស3លើកជាប់ៗគ្នានៅក្នុងក្របខ័ណ្ឌ Ligue 1និងបានរីករាយជាមួយនឹងរដូវកាលដ៏អស្ចារ្យមួយផ្សេងទៀតខ្សែប្រយុទ្ធវ័យ22ឆ្នាំរូបនេះកំពុងត្រូវបានគេថានឹងអាចបង្ហាញភាពលេចធ្លោឲ្យក្រុមជម្រើសជាតិបារាំងសម្រាប់ព្រឹត្តិការណ៍យូរ៉ូ2020នេះហើយមិនត្រឹមតែប៉ុណ្ណោះលោក Lineker ក៏បានមានអារម្មណ៍ថា Mbappe គឺបានខ្លាចជាកីឡាករដ៏កំពូលមួយរូបទៅហើយនៅក្នុងពេលបច្ចុប្បន្ននេះហើយថែមទាំងបានណែនាំឲ្យរូបគេចាប់យកឱកាសផ្លាស់ប្ដូរទៅលេងឲ្យក្លឹប Real Madrid ដើម្បីបង្កើនសមត្ថភាពជាបន្ថែមទៀតលើសពីនេះទៅទៀតនិយាយប្រាប់ទៅកាន់ Goal លោក Lineker បាននិយាយថា Mbappe អាចរត់បញ្ចូលជាកីឡាករលំដាប់កំពូលពិភពលោករួចទៅហើយដោយរូបគេកំពុងត្រៀមខ្លួនដើម្បីចូលជំនួសកន្លែងរបស់ Ronaldo ក៏ប៉ុន្តែមិនមែនជា Messi នៅឡើយគាត់អាចធ្វើរឿងអស្ចារ្យជាច្រើនដែលអ្នកដទៃមិនអាចធ្វើបានសមត្ថភាពរបស់ Mbappe គឺអាចធ្វើអ្វីដោយដែលចាំរ៉ាមលើកឡើងចំពោះការផ្ទេទៅកាន់ Real Madrid បានតែគាត់គួរតែដេញចេញពីក្រុមប៉ារីសដើម្បីទទួលយកការរៀបចំរានដែរឬទេខ្ញុំមិនប្រកាសនោះទេក៏ប៉ុន្តែខ្ញុំគិតថាគាត់នឹងមិនត្រូវរំខានដោយការប្រកួតប្រជែងជាមួយនឹងខ្លួនឯងនោះឡើយ
Haaland គីកោតារាឆ្នាំរបស់ក្រុម Manchester City ត្រូវបានគេរាយការណ៍ថាបានតាមទិញខ្សែប្រយុទ្ធអឺលីងហាឡានមួយរយៈហើយក៏ប៉ុន្តែលើកនេះអ្នកគ្រប់គ្រងស្រាប់តែនាំគ្នាភ្ញាក់ផ្អើលពេលដឹងថាហាឡានបានទៅលេងនៅកោះមីកូនូសនៅឯប្រទេសក្រិចជាមួយនឹងខ្សែប្រយុទ្ធរយ៉ាតម៉ារ៉េសនៃក្លឹបមែនឆេស្ទ័រស៊ីធីអំឡុងពេលនេះកីឡាករមួយភាគធំកំពុងជាប់បំពេញភារកិច្ចជួយជម្រើសជាតិចូលប្រកួតនៅក្នុងព្រឹត្តិការណ៍យូរ៉ូ 2028ក៏ប៉ុន្តែក៏មានកីឡាករមួ
2020ក៏ដោយសារតែក្រុមជម្រើសជាតិណុកវេលេងមិនផុតវាជម្រុះខណៈដែលរីយ៉ាត់ម៉ារ៉េសគឺជាជនជាតិអាល់សេរីគឺគ្មានឈ្មោះទៅលេងនៅក្នុងយូរ៉ូ2020ដែលជាការប្រកួតសម្រាប់តែប្រទេសនៅទ្វីបអឺរ៉ុបតែប៉ុណ្ណោះម៉ារ៉េសបានចែករំលែកវីដេអូមួយដែលគេបានជុំគ្នាជាមួយនឹង Haaland នៅអេកូមីខូណូសដែលមើលទៅទិន្នភាពពិតជាគួរឲ្យសប្បាយរីករាយដោយរមក្រវីកនសែងចលងចលងដោយសរសេរថាភ្នាក់ងារសម្ងាត់ម៉ារ៉េសកំពុងចោះបេសកកម្មបញ្ចុះបញ្ជូន Haaland មកកាន់ក្រុម Manchester City គួរបញ្ជាក់ផងថាអឺលីងហាឡានរកបាន27គ្រាប់នៅក្នុងការបង្ហាញខ្លួននៅក្នុងក្របខ័ណ្ឌបានឌីស៊ីលីកាចំនួន28ដងទើបគេខ្លាចជារដាដែលក្លឹបធំៗជាច្រើនចង់បានដូចជា Manchester City, Manchester United, Chelsea និង Real Madrid ជាដើមកំណត់ត្រាដែល Ronaldo អាចបំបែកនៅក្នុងព្រឹត្តិការណ៍ Euro 2020ក្រុមបាល់ទាត់ជម្រើសជាតិ Portugal បានត្រៀមខ្លួនសម្រាប់ការពារតំណែងជើងឯក European Championship ឬ Euro ដោយត្រូវតតាំងជាមួយនឹងក្រុមជម្រើសជាតិខ្លាំងៗនៅក្នុងពូលដូចជា Hungary, Alemang និង Varrane ហើយនៅក្នុងការប្រកួតបើកឆាក Pool F គឺជាឱកាសសម្រាប់ប្រធានក្រុមជម្រើសជាតិ Portugal Cristiano Ronaldo នៅក្នុងការចាប់យកកំណត់ត្រាមួយចំនួននៅក្នុងព្រឹត្តិការណ៍ពានអឺរ៉ុបមួយនេះហើយទាំងនេះគឺជាកំណត់ត្រា Ronaldo ធ្លាប់ធ្វើបាននឹងកំណត់ត្រាដែលម្ចាស់ពានរង្វាន់ Ballon d'Or 5សម័យកាលរូបនេះកំពុងតែត្រៀមបំបែកទី1គឺជាអ្នករកគ្រាប់បាល់ច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃ European Championship Ronaldo បានត្រៀមសម្រាប់ការបំបែកកំណត់ត្រាកីឡាករដែលរកគ្រាប់បាល់បានច្រើនបំផុតនៅក្នុងការប្រកួត Euro ជុំចុងក្រោយដោយគេត្រូវការ9គ្រាប់ទៀតដើម្បីតាមតាន់កំណត់ត្រាចាស់របស់អតីតកីឡាកររបស់បារាំងគឺលោក Michael Platini លើពីនេះទៅទៀតខ្សែប្រយុទ្ធរូបនេះគឺជាកីឡាករតែម្នាក់គត់នៅក្នុងប្រវត្តិសាស្ត្រ Euro ដែលអាចរកគ្រាប់បាល់បាននៅក្នុងព្រឹត្តិការណ៍ការប្រកួត4រដូវកាលជាប់ជាប់គ្នា Ronaldo រកគ្រាប់បាល់ជូនក្រុមជម្រើសជាតិ Portugal នៅបាន2គ្រាប់នៅក្នុងឆ្នាំ2004មួយគ្រាប់នៅក្នុងឆ្នាំ2008មុនពេលរកបាន3គ្រាប់ដូចគ្នានៅក្នុងឆ្នាំ2012និង2016ទី2កីឡាករដែលបង្ហាញវត្តមានច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃពានរង្វាន់ European Championship កើតមកទល់ពេលនេះ Ronaldo បង្ហាញខ្លួនសរុបចំនួន21ប្រកួតហើយនៅ Euro មានន័យថាគេគឺជាកីឡាករតែមួយរូបគត់ដែលលេចមុខច្រើនជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃព្រឹត្តិការណ៍ប្រកួតមួយនេះអតីតខ្សែបម្រើរបស់ក្រុមជម្រើសជាតិអាល្លឺម៉ង់ Sebastian Schweinsteiger បានឈរនៅចំណាត់ថ្នាក់ទី2លេងបាន18លើកខណៈដែលអ្នកចាំទីជើងចាស់ប៊ូហ្វុងធ្លាប់លេងបានចំនួន17លើកជូនក្រុមជម្រើសជាតិអ៊ីតាលីទី3ការឈ្នះច្រើនប្រកួតបំផុតនៅ European Championship Ronaldo ធ្លាប់ឈ្នះច្រើនប្រកួតបំផុតនៅក្នុងព្រឹត្តិការណ៍ Euro ស្មើនឹងអតីតខ្សែបម្រើសញ្ជាតិអេស្ប៉ាញ Andre Iniesta និង Cesc Fabregas ពលគឺ11លើកគេនឹងដឹកនាំក្រុមជម្រើសជាតិ Portugal ក្នុងនាមជាប្រធានក្រុមដើម្បីដណ្ដើមជ័យជំនះនៅក្នុងការប្រកួតនៅក្នុង Pool F ដែលត្រូវបានគេមើលឃើញថាគឺជា Pool មរណៈព្រោះមានក្រុមកំណាច់កំណាច់ជាច្រើនដូចជាបារាំងអាល្លឺម៉ង់និងហង់គ្រីផងដែរចំណុចដែលមេស៊ីល្អជាងរ៉ូណាល់ដូអតីតខ្សែប្រយុទ្ធស្លាប់របស់ក្រុម AC Milan រ៉ូបាតូដូណាដូនីបាននិយាយថាលោកសូមជ្រើសយកលីអានែលមេស៊ីជាជាងគ្រីស្ទីណូរ៉ូណាល់ដូនោះក៏ដោយសារតែមេស៊ីមានតិចនិចដ៏អស្ចារ្យដែលអាចបង្កើតរឿងរ៉ាវប្លែកៗជាច្រើននៅលើទីលានច្រើនជាងបើធៀបទៅនឹងតារាឆ្នាំសញ្ជាតិប៉ូទីហ្គាល់ប្រាប់នៅក្នុងបទសម្ភាសជាមួយនឹងសារព័ត៌មានអូឡេលោកដូណាដូនីបាននិយាយថាខ្ញុំមិនចូលចិត្តប្រៀបធៀបនោះទេមិនថាតែរវាងម៉ារ៉ាដូណានិងមេស៊ីឬម៉ារ៉ាដូណានិងពេលេដោយពួកគេសុទ្ធតែខខគ្នាគ្រាន់ថានៅក្នុងពិភពបាល់ទាត់ខ្ញុំចូលចិត្តម៉ារ៉ាដូណានិងមេស៊ីហើយជាពិសេសគឺមេស៊ីតែម្ដងឥឡូវពេលនិយាយអំពីមេស៊ីនិងរ៉ូណាល់ដូគឺខ្ញុំចូលចិត្តមេស៊ីជាងពីព្រោះគេគឺជាកីឡាករដែលមានតិចណិចហើយគេរមែងធ្វើឲ្យខ្ញុំចាប់អារម្មណ៍ច្រើនជាងត្បិតបើរ៉ូណាល់ដូគេអាចរកគ្រាប់បាល់បានច្រើនគ្រាប់តែខ្ញុំហ៊ាននិយាយថាមេស៊ីអាចបង្កើតរឿងអស្ចារ្យជាច្រើននៅលើទីលានគួរបញ្ជាក់ផងថាទាំងរ៉ូណាល់ដូនិងមេស៊ីកំពុងជាប់ភារកិច្ចជួយជំរុញជាតិរៀងៗខ្លួនដោយមេស៊ីត្រូវជួយជំរុញជាតិអាសង់ទីនដើម្បីលេងនៅក្នុងពានរង្វាន់កូប៉ាអាមេរិកាចំណែកឯគ្រីស្ទីណូរ៉ូណាល់ដូបានចូលរួមជាមួយនឹងក្រុមជម្រើសជាតិប៉ូទីហ្គាល់ដើម្បីលេងនៅក្នុងពានរង្វាន់យូរ៉ូ2020ខណៈដែលគ្រាប់បាល់នៅជម្រើសជាតិបច្ចុប្បន្នរ៉ូណាល់ដូមានចំនួន104គ្រាប់ហើយមេស៊ីមានចំនួន73គ្រាប់
ហើយក្លឹបនេះនឹងក្រុមហ៊ុនផលិតថាវ៉ារ៉ាន់នៅមិនទាន់បានយល់ព្រមលើលក្ខខណ្ឌថ្មីជាមួយនឹងរៀលម៉ាឌ្រីតនៅឡើយទេហើយក្លឹបយកនៅក្នុងក្របខណ្ឌឡាលីកាមួយនេះក៏នឹងយល់ព្រមបើកផ្លូវឲ្យខ្សែការពារបារាំងរូបនេះចាចេញនៅក្នុងទីផ្សារដោះដូរកីឡាករបើកដំណើរការឡើងវិញហើយយ៉ាងណាមិញយើងទៅតាមសារព័ត៌មានអែលខនហ្វីដិនសលបាននៅដឹងថាវ៉ារ៉ាន់បានសម្រេចចិត្តថាមិនព្រមចុះកុងត្រាក់ថ្មីទៀតនោ